សូមជម្រាបសួរលោកញឹមប៊ុនធីមបាទសូមជម្រាបសួរលោកប៊ុនធីមបានជម្រាបខ្ញុំថារយៈពេលជាង10ឆ្នាំហើយតាំងពីលោកអាចមានកម្លាំងពេញលេញជួយគ្រួសារនៅក្នុងការដាំបន្លែហើយលោកបានបញ្ចប់ការសិក្សាផ្នែក IT ផ្នែកព័ត៌មានវិទ្យាទៅវិញខ្ញុំហាក់បីដូចជាចម្លែកគ្រួសារជាកសិករហើយលោកមានចំណាប់អារម្មណ៍លោកជួយការងារកសិកម្មឪពុកម្ដាយនឹងជាង10ឆ្នាំហើយហេតុអីបានលោកមិនសិក្សាជំនាញកសិកម្មនឹងតែម្ដងបែរជាមករៀនជំនាញ IT វិញដោយសារតាទី1គ្រួសារខ្ញុំជាកសិករអញ្ចឹងដូចដឹងស្រាប់ហើយដំណាំទាំងអស់នោះយើងដាំបានលុយច្រើនហើយប៉ុន្តែយើងត្រូវចំណាយកម្លាំងច្រើនដើម្បីមើលថែទាំអញ្ចឹងអញ្ចឹងខ្ញុំចង់ផ្លាស់ប្ដូររបបជីវិតខ្ញុំឲ្យចូលប្រឡូកក្នុងវិស័យផ្សេងទៀតហើយយើងអាចមានចំណេះដឹងទៅយើងអាចស្រាវជ្រាវបន្ថែមទៀតដើម្បីជួយសម្រួលដល់ការប្រកបរបរកសិកម្មដែលធ្លាប់តែធ្វើតពីឪពុកម្ដាយយើងអញ្ចឹងលោកបានជម្រាបខ្ញុំថាក្រៅពីផ្សិតច្បាវហ្នឹងគឺមានដាំបន្លែបង្ការជាច្រើនទៀតមានអីគេខ្លះដែរលោកអាចរៀបរាប់បន្តិចបានទេបាទអ្នកបន្លែផ្សេងទៀតមានដូចជាស្ពៃខ្មៅស្ពៃខៀវស្ពៃតឿជីបានសុយជីអណាហ្នឹងមានតកួនមានអីហ្នឹងចម្រោះយើងដាំឆ្លាស់គ្នាម្ដងមួយវគ្គអញ្ចឹងយើងអាចដាំប្រភេទតែមួយនៅលើដីតែមួយហ្នឹងបានអញ្ចឹងយើងត្រូវឆ្លាស់ដើម្បីឲ្យបានទិន្នផលខ្ពស់លោកប៊ុនធីមនៅពេលដែលមិត្តភ័ក្តិបានដឹងថាបបពិសោធន៍ជំនាញកសិកម្មច្រើនហើយមករៀន IT ផ្នែកបច្ចេកវិទ្យាវាហាក់បីដូចជា2ដាច់ដោយឡែកគ្នានៅពេលដែលគេសួរអញ្ចឹងលោកឆ្លើយទៅគេវិញយ៉ាងម៉េចដែរសម្រាប់ខ្ញុំថាការងារដែលខ្ញុំរៀននេះមកហ្នឹងគឺជាចំណូលចិត្តរបស់ខ្ញុំហើយការងារកសិកម្មហ្នឹងគឺជាមុខរបររបស់គ្រួសារខ្ញុំអញ្ចឹងណាអញ្ចឹងអ្វីដែលខ្ញុំស្រឡាញ់គឺខ្ញុំធ្វើវាហើយបើគ្រួសារខ្ញុំគាត់មានមុខរបរគាត់ផ្សេងហ្នឹងដូចថាការងារដែលគាត់ស្រឡាញ់ផ្សេងគ្នាដែរអញ្ចឹងណាมันមានមិត្តភ័ក្តិបងប្អូនណាដែលសោយចំអកឬក៏ជំរុញឲ្យលោកទៅរៀនកសិកម្មដែលត្រូវនឹងជំនាញដែលត្រូវនឹងបទពិសោធន៍ជាក់ស្ដែងរបស់លោកទេបើសម្រាប់ការបន្តប្រាគឺអត់ដែរមានទេអញ្ចឹងណាគ្រាន់ថាអ្នកខ្លះគាត់អាចណែនាំយើងអញ្ចឹងណាយើងទៅរៀនកសិកម្មក៏ល្អដែរអញ្ចឹងណាព្រោះអីមើលទៅវាមានបច្ចេកទេសផ្សេងផ្សេងទៅវាអាចសម្រួលដល់យើងស្រួលជាងប៉ុន្តែបើមិត្តភ័ក្តិទូទៅគឺគាត់ស្គាល់ស្ថានភាពគ្រួសារខ្ញុំអញ្ចឹងអញ្ចឹងគាត់អត់ដែរថាគាត់និយាយខ្លីគឺលេងសើចប្រអប់បន្ទោបប្រអប់យើងអញ្ចឹងណាថាម៉ែឪធ្វើស្រែសោះមកអីណារៀនអី IT អាចអីអញ្ចឹងគឺអត់ដែរមានទេសម្រាប់រៀនជំនាញ IT នៅភ្នំពេញហ្នឹងជាជំនាញផ្ដោតទៅលើអីគេហើយការងាររបស់លោកសប្ដថ្ងៃហ្នឹងគឺធ្វើទៅលើអ្វីដែរខ្ញុំសប្ដថ្ងៃមានតួនាទីជា Graphic Designerការងារខ្ញុំទូទៅគឺតាក់ទងមួយខាងផ្នែកផ្សព្វផ្សាយវិជ្ជកម្មអីអញ្ចឹងមកដល់ពេលនេះលោកប៊ុនធីមកំពុងតែបម្រើការងារនៅស្ថាប័នឯកជនមួយផ្នែកព័ត៌មានវិទ្យាហើយលោកក៏មិនបោះបង់អាជីពជាកសិករនៅជួយដាំបន្លែបណ្ដោះផ្សិតគ្រួសារនៅឯស្រុកដដែលខ្ញុំចង់ជម្រាបសួរលោកថាតើរវាងការងារទាំងពីរនេះគឺជាការងារមួយដាច់ដោយឡែកពីគ្នាបើប្រៀបធៀបទៅការងារមួយណាស្មុគស្មាញជាងសម្រាប់ខ្ញុំវាម្យ៉ាងម្នាក់ហេតុអីដែលសារតែយើងធ្វើការនៅក្រុមហ៊ុនយើងត្រូវមានទំនួលខុសត្រូវផ្សេងដល់ពេលយើងទៅចូលរួមធ្វើការងារកសិកម្មមួយគ្រួសារវាទំនួលខុសត្រូវផ្សេងអញ្ចឹងអត់អាចថាមួយណាស្រួលជាងមួយណាសម្រាប់ខ្ញុំផ្ទាល់បើជាអារម្មណ៍វិញនៅពេលដែលយើងទៅដល់ចំការឃើញធម្មជាតិស្រស់ថ្លាបន្លែបង្ការអញ្ចឹងទៅហើយងាកមកកន្លែងការងារវិញមើលតែកុំព្យូទ័រអីជាដើមអញ្ចឹងវាប្លែកយ៉ាងម៉េចដែរសម្រាប់ជាអ្វីដែលលោកបានឆ្លងកាត់កន្លងមកបើសម្រាប់ខ្ញុំថ្ងៃដែលទំនេរឬក៏ថ្ងៃបុណ្យគឺខ្ញុំទៅស្រុកទៅជួយធ្វើបន្លែធ្វើអីអញ្ចឹងទៅហើយខ្ញុំដូចថាជាលក្ខណៈមនុស្សមួយចូលចិត្តធម្មជាតិអញ្ចឹងហើយម្យ៉ាងយើងបរិយាកាសការងារនៅភ្នំពេញឬក៏អីអញ្ចឹងវាស្មុគស្មាញអញ្ចឹងយើងទៅមានបន្លែមន់ជ្រូកទាយើងនៅសុខសែអញ្ចឹងវាកាត់បន្ថយ stress យើងបានមួយកម្រិតដែរអញ្ចឹង
ហេតុអីបានលោកប៊ុនធីមមិនបោះបង់មួយចាប់យកតែមួយឧបមាថាលោកអាចមកធ្វើការងារនៅក្រុមហ៊ុនផ្នែក IT ហ្នឹងហើយលែងខ្វល់អំពីដាំបន្លែឬក៏ត្រូវសម្រុកដាំបន្លែលើជំនាញហ្នឹងតែម្ដងឈប់ធ្វើការងារវិញខ្ញុំអត់បោះបង់ទាំងពីរហេតុអីទី1របរកសិកម្មហ្នឹងគឺថាគេដំណើរពីគ្រួសារមកអញ្ចឹងដើម្បីមានលទ្ថភាពឲ្យខ្ញុំរៀនសូត្រដល់សប្ដាហ៍ហើយការងារដែលខ្ញុំធ្វើសប្ដាហ៍គឺអាជីពដែលខ្ញុំស្រឡាញ់ខ្ញុំពេញចិត្តអញ្ចឹងខ្ញុំអាចចោលមួយរើសមួយបានអញ្ចឹងខ្ញុំត្រូវតែបន្តដំណើរការវាទាំងពីរនៅតែបន្តរហូតអញ្ចឹងលំបាកទេនៅពេលដែលធ្វើការបណ្ដើរឆ្លៀតពេលទំនេរទៅដាំបន្លែនៅឯស្រុកបណ្ដើរហ្នឹងគឺលំបាកឬក៏ចំណាយពេលហត់នឿយទេសម្រាប់ខ្ញុំគិតថាអត់មានការហត់នឿយអីទេព្រោះអីវាជាការពេញចិត្តរបស់យើងធម្មតាយើងស្រឡាញ់អីយើងត្រូវតែធ្វើនឹងហើយអត់គិតថាវាហត់ទេដូចថាអើយខ្ញុំត្រូវធ្វើការអញ្ចឹងខ្ញុំស្រឡាញ់ការងារនឹងតាំងពីដើមមកខ្ញុំរៀនចប់ដូចថាថ្នាក់វិទ្យាល័យអញ្ចឹងខ្ញុំចាប់អាជីពនឹងអញ្ចឹងខ្ញុំស្រឡាញ់ហើយដល់ពេលការងារដែលឪពុកម្ដាយខ្ញុំក៏ធ្វើរាល់ថ្ងៃហ្នឹងដូចថាជាការងារស្នូលដែលនិយាយខ្លីគឺមានគុណសម្រាប់ខ្ញុំអញ្ចឹងខ្ញុំត្រូវតែបន្តការងារនឹងបន្តទៀតហើយការងារដែលខ្ញុំធ្វើរាល់ថ្ងៃមួយជាការងារដែលខ្ញុំឪពុកម្ដាយរបស់ខ្ញុំជួយឲ្យខ្ញុំមានថ្ងៃហ្នឹងមួយទៀតគឺការងារដែលខ្ញុំស្រឡាញ់អញ្ចឹងទាំងពីរហ្នឹងគឺត្រូវតែបន្តគ្នាមានកូនចិត្តណាមួយដែលថាស្រឡាញ់ធ្វើការងារ IT ច្រើនជាងឬក៏ធ្វើកសិកម្មច្រើនជាងទេលោកប៊ុនធីមបាទបើឲ្យខ្ញុំនិយាយគឺខ្ញុំស្រឡាញ់ការងារដែលខ្ញុំធ្វើច្រើនជាងពេលខ្លះវាប្រើកម្លាំងតិចទេយើងប្រើបញ្ញាច្រើនយើងអាចនៅក្នុងមូលបអីចឹងវាអត់សូវពិបាកកម្លាំងពលកម្មរបស់យើងមកការងារដែលពុំម្ដាយយើងធ្វើពីដើមមកដែលប្រកួតប្រជែងយើងបានហ្នឹងគឺគាត់ត្រូវការប្រើកម្លាំងហើយទៅហាថ្ងៃហាខ្យល់ហាភ្លៀងអីចឹងណាចឹងមើលសម្រាប់ចិត្តខ្ញុំការងារខ្ញុំកំពុងធ្វើគឺខ្ញុំស្រឡាញ់ជាងអាចថា 60-70% អីចឹងណាហើយការងារពុកម្ដាយពីមុនមកគឺ 30-40% អីក៏តាមនឹងដែរចុះឧបមាថាឲ្យបោះបង់មួយចោលបោះបង់ជំនាញ IT នៅធ្វើការងាររាល់ថ្ងៃនេះឬក៏បោះបង់កសិកម្មលោកនឹងបោះបង់មួយណាចោលអត់បើមានស្ថានភាពមួយដែលតម្រូវឲ្យលោកបោះបង់ចោលខ្ញុំមើលដែរថាការបោះបង់នឹងមកពីខាងណាមកពីខ្ញុំឬក៏មកពីឪពុកម្ដាយចឹងណាបើសម្រាប់ខ្ញុំគឺខ្ញុំអត់បោះបង់ការងារដែលខ្ញុំធ្វើរាល់ថ្ងៃទេខ្ញុំព្យាយាមធ្វើម៉េចឲ្យដូចថាឪពុកម្ដាយខ្ញុំគាត់ចាស់អីចឹងទៅឲ្យគាត់បញ្ឈប់ការងារដែលគាត់ធ្វើព្រោះត្រូវចំណាយខ្លាំងច្រើនអញ្ចឹងខ្ញុំអាចមានលទ្ធភាពខ្ញុំគាត់ផ្គងពួកគាត់ជំនួសការងារដែលគាត់ធ្វើរាល់ថ្ងៃលោកបានជម្រាបខ្ញុំថាការធ្វើកសិកម្មគឺជាគុណមួយដែលជំរុញឲ្យលោកបានមកសិក្សានៅមហាវិទ្យាល័យហើយការសិក្សានៅមហាវិទ្យាល័យនិងការងារបច្ចុប្បន្នផ្នែក IT នេះគឺជាចំណងចំណូលចិត្តតើលោកនឹងបន្តពង្រឹងសមត្ថភាពផ្នែកជំនាញ IT នឹងឲ្យកាន់តែខ្ពស់ជាងនឹងហើយនឹងពង្រីកវិស័យកសិកម្មនឹងបន្តទៀតឬក៏មិនទេសម្រាប់ខ្ញុំគឺត្រូវប្រឹងសមត្ថភាពខ្លួនឯងឲ្យបានច្រើនសិនអញ្ចឹងណាហើយបើការងារកសិកម្មដែលពុកម្ដាយខ្ញុំធ្វើខ្ញុំព្យាយាមរកវិធីណាដែលកាត់បន្ថយការប្រើប្រាស់កម្លាំងឲ្យបានតិចបំផុតបើសិនជាពួកគាត់នៅតែទទួលចង់ធ្វើការងារនឹងអញ្ចឹងជាសំណួរចុងក្រោយរបស់ខ្ញុំនៅក្នុងចិត្តឪពុកម្ដាយគាត់ធ្លាប់បានមានប្រសាសន៍ថាកូនឈប់ធ្វើការទៅមកធ្វើការងារកសិកម្មគេឪពុកម្ដាយមិនលំបាកនៅក្បែរទទួលបានចំណូលច្រើនឬក៏គាត់គិតថាកូនកុំមកធ្វើការងារជាមួយឪពុកម្ដាយអីប្រឹងតែធ្វើការងារនៅភ្នំពេញហ្នឹងទៅគាត់ធ្លាប់បានមានប្រសាសន៍អញ្ចឹងសម្រាប់លោកធីមទេបើសម្រាប់គាត់គាត់ចង់ឲ្យខ្ញុំបន្តពីគាត់ទេហេតុអីដោយសារតែគាត់ដូចខ្ញុំនិយាយខាងដើមគឺគាត់ប្រើកម្លាំងអីច្រើនហើយប្របាការងារហាក្តៅហាភ្លៀងអីចឹងអញ្ចឹងគាត់ជាហេតុដែលគាត់ខំប្រឹងធ្វើការងារទាំងអស់ហ្នឹងដើម្បីមានលទ្ធភាពគ្រប់គ្រាន់ឲ្យពួកខ្ញុំរៀនបានដល់សប្ដាហ៍ហ្នឹងសូមអរគុណច្រើនលោកញឹមប៊ុនធីមដែលបានផ្ដល់បទសម្ភាសន៍ដល់សារព័ត៌មានថ្មីៗ.com សូមជម្រាបលាបងអរគុណ